ធានគណៈសំនាយកនៃគណៈធម្មយុតិកនិកាយនៃព្រះរាជាណាចក្រកម្ពុជានិងជាសម្ដេចព្រះរាជគ្រូនៃបកការណាព្រះបាទសម្ដេចព្រះបរមរាជានុរោត្តមសីហនុជាប្រធានសន្និធិនៃចក្រកម្ពុជាក្នុងព្រះបរមរាជវរកាសនៃទិវាដែលប្រពខ្លួននៅថ្ងៃបុរៈក្នុងកើតខែបុរៈឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ដែលថ្ងៃទី11ខែមករាឆ្នាំ2024នេះទូលព្រះបង្គំទាំងឡាយជាសាសគុណព្រមទាំងឯកឧត្តមលោកជំទាវឯកឧត្តមលោកជំទាវអ្នកអង្គឯកឧត្តមលោកជំទាវអង្គឯកឧត្តមទីប្រឹក្សាទីប្រឹក្សាផ្ទាល់សម្ដេចព្រះមហាសង្ឃរាជម្ចាស់រួមទាំងពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់សូមព្រះបរមរាជានុញ្ញាតអង្គគុំផុតថ្វាយព្រះមហាពុទ្ធជ័យសិរីសុខសេចក្ដីសាន្តពេជ្រថ្វាយចំពោះសម្ដេចព្រះមហាសង្ឃរាជព្រះពុទ្ធករៈសម្ពុទ្ធសម្ដេចព្រះគ្រូជាអម្ចាស់សូមអរគុណទេវតាទាំងឡាយទាំងទេពនិកោអមរមេអន្តរេហើយក៏ដោយនៅបរិវារទូទាំងគុកខាងដែនប្រតិពីគរីវង្គនសមុទ្រថនដអមរហើយមកវាន់ជន់ហើយពីនិស័យតបជួគុកវិជាប្រាងកសាវិមាននានាទូស្ថិតនៅទីជិតឆ្ងាយទេវតាដែលថិតថែរសាព្រះមហាស្វេតឆាត់សម្បត្តិរាជធានីជាទីសោករុញគុំនៅកណ្ដាប់ចក្រវាលទេវតាទាំងឡាយដែលថិតថែរសាបឹងគួរគុំបឹងគួរទួលវិរីបពតាសេឡាគិរីជ្រួចជ្រោមផងអូតទូរគុំសាខាលអានសារទឹកថាយងព្រៃត្រគុំទឹកបឹងត្រគុំបានអាបាឡាខាងកម្មថាលោSir.